ូខេនេះបាទក្រោយពីបោះរួចបាទត្រឡប់ម៉ូតូយើងហ្នឹងយើងបោះយើងទៅដល់ពេលនេះវាម៉ូតូវាស្ទុះជាងមុនអូខេអរគុណច្រើនបាទមានចំណាប់អារម្មណ៍អាចទៅអ្នកតំណងបានលេខ098 20អូខេសួស្ដីបាទនៅខាងក្រោយខ្ញុំនេះគឺជាម៉ាស៊ីនកម្លាំងសម្រាប់ធ្វើគ្រឿងម៉ូតូថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាពីការធ្វើគ្រឿងម៉ូតូបាទបាទនេះគឺជាម៉ាស៊ីនកម្លាំងថ្មីនេះថ្ងៃនេះគឺយើងនឹងបង្ហាញពីរបៀបគេហៅថាធ្វើគ្រឿងម៉ូតូបាទអានេះគឺជាត្រឡោករបស់ម៉ូតូយើងអាចចាប់ត្រឡោកម៉ូតូបានមកកំពស់វានៅសល់โอเคอีอ่ะแกนี่คิดធ្វើមកវាសុបល្អបាទអូខេបាទនេះគឺជាត្រឡោកម៉ូតូវានៅតណាយនៅនៅនៅខាងណាខាងនេះដុំភ្លើងអូខាងនោះដុំភ្លើងវានៅកន្លែងនេះបាទវាគេស្ដាប់ធ្វើគ្រឿងម៉ូតូអានេះឲ្យវាតាក់ស្បែកម៉ូតូទៅដើម្បីបានទៅមុខវាអូតូនេះវាតាក់ស្បែកម៉ូតូទៅដើម្បីទៅមុខសំណាម៉ូតូខ្សោយដោយសារនេះអាកលៈនេះវាសឹកអស់ទើបត្រូវការបោសវាស្អាតសាថ្មីដើម្បីធ្វើចំពោះជាមួយនឹងម៉ាស៊ីនកម្លាំងនេះបាទយើងអាចធ្វើបានជាមួយម៉ាស៊ីនកម្លាំងនេះយើងដាក់ចូលចឹងមកអាយយសុបល្អបាទនិយាយទៅគេធ្វើសម្រាប់តម្រូវកលាំងគ្រឿងម៉ូតូតើមកយមូលអានេះអឺជាប់ហើយដល់ចាំមើលមុនដំបូងគឺយើងត្រូវបើកកុំតាក់នេះផ្លែមួយចេះសិនមកមូលអានេះហ៎បើកឡើងបាទចង់ឲ្យញាប់យើងមូលបន្ថែមនេះទៅញាប់ហ៎មិនខ្ញុំកលាំងឯមើលបាទអូខេសួស្ដីបាទឃើញហើយបាទនេះគឺវាប្រឡោះប្រឡោះអញ្ចឹងតិចទៀតយើងនឹងបោះវាឲ្យស្មើអូខេយើងចុចចេញមួយមួយដុល្លារនេះមកយើងគលាក់ក្លឹកនេះវាល់ហើយយើងកុំសើដាក់ញាប់ពេកបាទអានេះយើងមួយទូថយវាចេះសិនមករួចយើងរុញវាចូលក្នុងតែមើលវាតិចសិនអូខេយើងមូលអានេះបញ្ចូលបន្តិចសម្រាប់បងប្អូនជាងម៉ូតូបាទស្រួលអ
ានេះយើងអាចដាក់វាអូតូបាននេះអូតូវាបាទទៅវាអូតូទៅហើយអាយ៉ាតន្តឡើងស្គួយអូតូទួយនេះ350ណែពុំតែម៉ាស៊ីនអេនោះក៏ដែរយីទៅទៅអើយសាប់កង់កង់ទូគេថាសាប់កង់សាប់កាដែរមកស្នប់ទៅលើអត់យកអត់ទេតែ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 នៅលើសាប់មិនថាសាប់ចូលគេសាប់ចូលទៅធូរមិនងាយគេបាទនេះរូបរាងរបស់វាអានេះបោះគ្រឿងម៉ូតូបាទបើយើងអាចបោះត្រឡោកម៉ូតូបោះស្បែកម៉ូតូបោះផ្លូវម៉ូតូបានតែម៉ាស៊ីននឹងគឺសម្រាប់គ្រឿងម៉ូតូទាំងអស់ពេលទិញទៅវាស្រួលហើយយើងមិនបាច់នេះវាធ្វើបានភ្លាមៗនៅកន្លែងខ្លួនឯងមិនដាក់អូតូគាត់លោមទេយយโอเคบาดช็อปมูลนี้มาช็อปมาไอ้ย่อยลงสรลบาดพลิก2 3มือเวียมาไปยังធ្វើមែនទេយើង2 3สมาซ้ําយើងបោះបាទโอเค
េអរគុណច្រើនមានចាប់អារម្មណ៍អាចតាក់ទងបានបាទ